បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអរក្នុងម្ដាយចង្គុំហ្វេសប៊ុកថ្ងៃនេះគឺយើងបានមកតាមដានទៅលើតំណាំទុរេនដែលបានប្រើជាមួយជីរបស់យើងឥឡូវនេះគឺឃើញទូទួលបានផលល្អប្រសើរមែនទែនសម្រាប់កូនទុរេនមួយនេះហើយជាមួយនឹងចាកាលោកគ្រូធូនៅខាងកពតហើយប្រពន្ធគាត់ពងតែត្រាវស្មើមកប្រពន្ធមកណាមកចិត្តណាអរគេឃើញមកមកគេឃើញចាកាមកវិជ្ជាទឹកខ្ញុំមកណា បាទនេះគឺជាទៅលើកូនទុរេននេះគឺវាចេញមកល្អបាទល្អបែបនេះតាំងពីក្រោមរហូតដល់លើគឺចេញមកល្អមែនទែនបាទនេះគឺមកចាស់ចាកាបាច់បានប្រមាណតោះបងចាបាច់បានប្រមាណតោះ3ដងបាទ3ដង3ដងមើលមកចាស់ចាកាបាទមើលនេះបាទបាន2 3ដងគឺវាលូតលាស់ត្រួយបានប៉ុណ្ណេះហើយពីមុនមកយើងមិនតែពីមុនមកបង ពីមុនមកចង់ងាប់ស្លឹករួយរួយហើយពីមុនមកចង់ងាប់ស្លឹករួយរួយឥឡូវនេះខែជីមិនងាប់ទេណាឥឡូវល្អហើយសុខសบายចិត្តឯងពីឃើញវាល្អចាសសុខសบายទេសុខសบายពីឃើញវារួយរួយចង់ងាប់មិនតែភ័យបាទភ័យឃើញតាមខំដាក់មកលុយច្រើនហើយប្រើជាមួយជីហ្នឹងណាជីហ្នឹងបាទជីហ្នឹងប្រើទាំងគូហ្នឹងតែម្ដង គូមានស្រោចគល់មានអីទៀតទាំងអស់ស្រោចគល់ហើយប្រើទៅលើការបញ្ហាដីទៀតណានេះចាប់ប្រើទៅលើដីទៀតដីគឺនេះនេះបាញ់កែទៅលើដីបញ្ហាដីណាហើយគាត់ប្រើទាំងបីមុខទាំងដងគឺប្រសិទ្ធភាពដល់ទទួលបានរបស់ពលនេះឃើញស្អាតនេះគឺមកចាត់ចារលើខាងគូនេះសម្រាប់បញ្ហាដីដែលឆ្លើយតបទៅនឹងអ្វីដែលយើងមានការប្រឹងប្រែងជួបជាមួយនឹងមកចាត់ចារ ដែលគាត់បានទៅគឺល្អប្រសើរបែបហ្នឹងកាន់តែយកកាន់តែមើលចាំទៀតខ្ញុំដាក់កាមេរ៉ាទៅមើលជួយ YouTube ណ៎ពងយើងតែគេមកចាត់ចារណាអូខេអញ្ចឹងគឺតែតុងឲ្យជាមួយយើងនៅតាមដានបន្តទៀតនេះគឺលទ្ធផលដែលយើងទទួលបានជាមួយនឹងតំណាំទុរេននៅខាងខេត្តកំពតរបស់យើងហើយទាំងនេះខ្ញុំក៏បច្ចេកទេសទៅលើកូនទុរេនផ្សេងៗទៀតដើម្បីឲ្យទុរេន ដែលដាំនៅតំបន់នេះគឺត្រូវតាមស្តង់ដារត្រូវតាមបច្ចេកទេសនិងយល់ពីរបៀបនៃការថែបំពន់ទៅលើបញ្ហាទុរេនហើយពីថ្ងៃនេះយល់ពីរបៀបខែបំពន់ទុរេនមើលឃើញគេខុសច្រើនណាស់តាមឃើញគេខុសច្រើនពីមុនមកអាឯងក៏មិនដឹងខុសគេក៏មិនដឹងថាខុសដែរអញ្ចឹងគឺប៉ះណាប៉ណីបាទអញ្ចឹងគឺត្រូវជាមួយខ្ញុំមកធ្វើកិច្ចសម្ភារហើយក៏ជជែកលេងជាមួយបងស្រីប្រមាណប៉ុនេះហើយបងប្អូននឹងខ្ញុំនឹងមានវីដេអូបន្តទៀតនៃការ តាមដានរាល់តំណែងហើយនឹងបងប្អូននឹងតាមដានរាល់សកម្មភាពរបស់ក្រុមហ៊ុនដឹកជញ្ជូនទាំងឡាយជាមួយនឹងក្រុមការងាររបស់យើងទាំងអស់គ្នាផងដែរហើយពេលនេះខ្ញុំបាទប្រណមរួមជាមួយនឹងក្រុមការងាររួមជាមួយនឹងបងស្រីម្ចាស់ចាកាសូមអរគុណសូមជម្រាបលា